សួស្តីអ្នកទាំងអស់គ្នាសួស្តីឆ្នាំថ្មីឥឡូវឆ្នាំថ្មីហើយកៅឆាយគុជអង្គូដោយសារតែអាគុជចាស់ហ្នឹងវាអត់ភ្លឺយើងប្រើអាគុជស៊ីនហ្នឹងទៅវាអត់សូវភ្លឺវាសឹងមកចាញ់ភ្លើងម៉ូតូផងណាឥឡូវយកឡានមកដូរគុជនៅកន្លែងម៉ូយនេះកន្លែងគាត់មានគុជស្អាតស្អាតទៅច្រើនណាយើងលេងឲ្យស្រាប់ស្រាប់អញ្ចឹងណាមានអា stop បាញ់ខ្មៅឲ្យស្រាប់អញ្ចឹងយើងមកយើងគ្រាន់តែចាប់ដាក់ចូលថ្មីឡើងនេះអានេះមានទាំងគុជភ្លោះ6គ្រាប់ទៀតណាតែខ្ញុំបែរជាអត់យកអាហ្នឹងទេដោយសារតែអាហ្នឹងហ្វាវាអត់សូវភ្លឺខ្លាំងណាឥឡូវគាត់កំពុងតែធ្វើការដោះដូរគុជថ្មីខ្ញុំនេះហើយមុននឹងដូរកោះគុជថ្មីហ្នឹងក៏ខ្ញុំដូរ display មួយដែរអា display ចាស់ហ្នឹងវាខូចទៅដាក់ display ថ្មីពីរហ្នឹងហើយឥឡូវនេះកំពុងតែតេស្តមើលភ្លើងនេះនិយាយទៅបើប្រភេទឡានព្រុសអីឡានយើងចាស់អីតើយើងលេងបន្តិចទៅมันវាស្អាតទំនើបណានឹងនេះសកម្មភាពរបស់គាត់ដោះដូរគុជអាចគៀងខ្មៅហ្នឹងដាក់មកស៊ីមួយឡានមកណាអានេះពេលយើងចាប់ដាក់គុជហ្នឹងមើលទៅស្អាតកាចខ្ញុំស្រឡាញ់អាគុជហ្នឹងហ្មងណាហើយគុជហ្នឹងក៏ភ្លឺដែរតម្លៃវាសមរម្យដែរនឹងតម្លៃវាតែ130ហ្នឹងឥឡូវដាក់ចូលហើយកាយចឹងមុននេះតំណងហ្មង Damn, look so cool.